ូមអញ្ជើញលោកស្រីជាសុកលៀងអនុប្រធានក្រុមហ៊ុន Helix Mekong ចាសសូមគ្រប់អញ្ជើញសូមក្រាបថ្វាយបង្គំព្រះនធិរៈនធិរៈសូមគោរពអរលោកស្រីនាងកញ្ញាអៃដមលោកជំទាវគណៈកម្មការបងប្អូនដែលជានិស្សិតតាមសកលវិទ្យាល័យផ្សេងផ្សេងចាសថ្ងៃនេះនាងខ្ញុំមានសេចក្តីរំភើបចង់និយាយថាវាជាវេទិកាទី1កន្លងមកខ្ញុំធ្លាប់រៀបចំជាវេទិកាឌីបេតឲ្យខាងគុណក្មេងសកលវិទ្យាល័យប៉ុន្មានហ្នឹងខ្លាចជាបេក្ខជនខ្លួនឯងចាសសូមអរគុណដល់លោករដ្ឋាហើយក៏សូមអធិស្ឋានប្រសិនបើមានការលើខ្វះទៅលើពាក្យសម្ដីសូមគុំប្រកាន់ខ្ញុំអីប្រកាន់លោករដ្ឋាដែលអញ្ជើញខ្ញុំមកចាមុនមានខ្ញុំឈានទៅដល់តើថ្ងៃនេះខ្ញុំលើកប្រធានបទអីដើម្បីយកមកចែករំលែកតាមរយៈបទពិសោធន៍តិចតួចដែលខ្ញុំមានសូមណែនាំខ្លួនខ្ញុំបន្តិចនាងខ្ញុំឈ្មោះជាសុកលៀងជាអតីតនិស្សិតសាលានិមចប់ក្នុងឆ្នាំ2004ខ្ញុំបានបម្រើនៅអង្គការរយៈពេល2-3ឆ្នាំបន្ទាប់មកខ្ញុំក៏ធ្វើការឲ្យក្រុមហ៊ុន Real Estate មួយ2-3ឆ្នាំទៀតក្រោយពីបម្រើការមួយរយៈយើងស្វែងយល់ខ្លួនឯងថាលែងមាននរណាគេអាចត្រួតយើងបានហើយយើងដឹងខ្លួនឯងក៏សម្រេចចិត្តបើក company ខ្លួនឯងមួយក្នុងវ័យ25ឆ្នាំសួរថាកត្តាអ្វីដែលធ្វើឲ្យយើងហ៊ានសម្រេចឈរទៅលើការចាប់ផ្ដើមអាជីវកម្មខ្លួនឯងនេះក្នុងវ័យក្មេងចឹងថ្ងៃនេះខ្ញុំសុំលើប្រធានបទតាក់ទងទៅនឹងការដឹកនាំហើយនឹងអំណាចយើងសង្កេតឃើញថាការរស់នៅសប្តាហ៍ថ្ងៃគ្រប់ស្ទាប់គ្រប់ស្ថាប័នដែលយើងឃើញទាំងតូចធំការដឹកនាំគឺជារឿងដែលល្អប៉ុន្តែការបែងចែកមិនបានច្បាស់ដាច់ទៅស្រឡះពីអំណាចដែលគេផ្ដល់ឲ្យនឹងការដឹកនាំធ្វើឲ្យការដឹកនាំនោះคล้ายទៅជាមហន្តរាយហើយការដឹកនាំអំណាចស្អីទៅគឺជាអំណាចខ្ញុំលើកឧទាហរណ៍ថាឪពុកម្ដាយដែលប្រាប់យើងចិញ្ចឹមបីបាក់យើងប្រាប់យើងធ្វើនេះធ្វើនោះគឺគោលបំណងមួយឲ្យយើងធំធាត់លូតលាស់ហ្នឹងល្អគ្រូបង្រៀននៅសាលាក្តីដាក់អាសាញមិនប្រាប់យើងឲ្យធ្វើនេះធ្វើនោះក៏មិនដែលបង្រៀនអ្វីដាក់អក្រក់ទេប៉ុន្តែសួរថានោះគឺជាការដឹកនាំឪពុកម្ដាយឬក៏គឺជាអំណាចដែលគាត់មានទាំងនោះគឺជាអំណាចជាសិទ្ធិជាអំណាចរបស់គ្រូអ្នកគ្រូក៏ដូចជាឪពុកម្ដាយប៉ុន្តែការដឹកនាំស្អីទៅ leadership ភាពដឹកនាំគឺជាកម្មសិទ្ធិរបស់អ្នកទាំងអស់គ្នាតាំងពីតូចប៉ុន្តែយើង develop វាយើងអភិវឌ្ឍវាតាំងពីតូចមកដល់ធំគឺជាជំរើសរបស់យើងអញ្ចឹងការដឹកនាំហើយនឹងអំណាចនេះត្រូវប្រើប្រាស់វា complement គ្នាទៅវិញទៅមកនៅក្នុងអង្គភាពអំណាចដែលផ្ដល់ឲ្យពី company យើងមានអីខ្លះយើងមានអំណាចlegitimate ការគោរពពីអ្នកដតីអំណាចទទួលបានពីរង្វាន់ដែលក៏ជាអំណាចមួយដែរ power ហើយអំណាចដែលយើងអាចមកគ្រប់ជាអ្នកដតីខ្លួនឯងបង្កើតអំណាចបានអត់បានអំណាចអីគេដែល equip ខ្លួនឯងនឹងអំណាចដែល power ដែលយើងឲ្យខ្លួនឯងគឺតាមរយៈចំណេះដឹងរបស់យើងមាន expert បបិសោតហើយនឹងការទទួលស្គាល់ trust ភាពស្មោះត្រង់ពីអ្នកដតីសម្រាប់ខ្លួនយើងនេះការ support ការជឿជាក់មុតមមផនពីដិនអញ្ចឹងភាពដឹកនាំទៀមទាឲ្យយើងក្លាហានទៀមទាឲ្យយើងនឹង confident ទៀមទាឲ្យយើងនឹងមាន principle ខ្លួនឯងត្រូវមានគោលការណ៍មួយច្បាស់លាស់ខ្លួនឯងទៀមទាឲ្យយើងនឹងចេះរៀបចំខ្លួនឯងជា role model ហើយមានកត្តាជាច្រើនទៀតបើសិនជាខ្ញុំក្នុងសតវត្សប្រហែលក្នុងសតវត្សចុងក្រោយនេះបើខ្ញុំជាលើកឈ្មោះនៃអ្នកដឹកនាំមួយចំនួនដូចជា Mahatma Gandhi ដូចជា Nelson Mandela អ្នកស្រីអង្សានស៊ូជីអ៊ីតលីដូចជាសដាមហ៊ូសេនដូចជាcolony Gaddafi នោះសុទ្ធតែជាអ្នកដឹកនាំប៉ុន្តែយើងសង្កេតឃើញថាអ្នកដឹកនាំ3ខាងលើគឺជាអ្នកដឹកនាំដែលចេះប្រើប្រាស់អំណាចរបស់ខ្លួនឯងដែលបានអំណាចពីអ្នកដែល follow គាត់អំណាចគឺបានពីអ្នក follow គាត់សម្រាប់អ្នកដើម្បីហឹងក្រោយនោះគឺជាអ្នកដែលប្រើអំណាចស្គៀបសង្កត់បានន័យថាប្រើអំណាចរបស់គាត់ដល់ការបំភ័យអានោះក៏ហៅអំណាចមួយដែរព្រោះអញ្ចឹងអំណាចនេះគឺមានតួនាទីសំខាន់ណាស់កាលណាយើងចេះប្រើអំណាចដែលយើងមានឲ្យបានសមស្របនោះគឺជាកម្លាំងនោះគឺជាហៅថាការអភិវឌ្ឍ
នោះគឺជារង្វាន់ប៉ុន្តែបើសិនជាយើងប្រើអំណាចខ្លួនឯងនឹង abuse លើអំណាចខ្លួនឯងបើណាបំពានលើអ្វីដែលខ្លួនមាននោះគឺជាការគំរាមកំហែងនោះគឺជាការបំផ្លិចបំផ្លាញអំណាចយើងរកបានដល់ខ្លួនឯងអត់បានតាមរយៈអីភាពស្មោះត្រង់ដែលយើងមានបបពិសោធន៍ដែលយើងមាន confident ដែលអត់ដីដាក់ខ្លួនយើងនោះហើយគឺជាអំណាចដូចយើងមកលើកឡើងថាតកតងរឿងម្ដាយដែលចិញ្ចឹមកូនអញ្ចឹងអំណាចដែលគាត់ប្រើយើងធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីឲ្យយើងល្អនោះគឺជាអំណាចក្នុងអំណាចនោះគឺមានភាពលីតរបស់គាត់ទៀតគាត់ចេះលីតឲ្យយើង guideline ឲ្យយើងតាមមួយនេះធ្វើឲ្យយើងនឹងក្លាយជា leader ក្នុងនេះខ្ញុំឃើញមានប្រធានបទមួយដែលវាគណៈកម្មការក៏លើកឡើងតកតងទៅនឹងម្ដាយហើយនឹងភាពដឹកនាំតើគាត់ជាអ្នកប្រឹក្សាគឺជារឿងមួយដែលបង្កប់នៅក្នុងនឹងអញ្ចឹងរាល់ថ្ងៃយើងឃើញមានវិបត្តិសង្គមយើងរាល់ថ្ងៃអ្នកដែលអង្គុយនៅកន្លែងនេះគឺយើងមានអំណាចអត់មានអំណាចអត់ខ្លួនឯងនឹងចាយើងមានអំណាចយើងដឹងថាយើងមានអំណាចអីអត់ទេដឹងអត់អំណាចអីលេខ1លេខពាក្យថាដឹកនាំនរណាគេខ្លួនឯងគឺជារឿងសំខាន់សំខាន់ម្នាក់អភិបដឹកនាំបាច់បាល់ខ្ញុំចង់ដឹកនាំអ្នកដតីគ្រួសារមិត្តភ័ក្តិសំទៅកន្លែងណាក៏ចង់ដឹកនាំគេដែរប៉ុន្តែភ្លេចខ្លួនឯងនេះដឹកនាំខ្លួនឯងមិនដរាបណាយើងនឹងថាយើងមានអីខ្លះអំណាចយើងមានអីខ្លះយើងប្រើប្រាស់អំណាចនឹងយ៉ាងម៉េច find out ដឹកនាំខ្លួនឯងដឹកនាំខ្លួនឯងយ៉ាងម៉េចឧទាហរណ៍សាមញ្ញបំផុតពួកយើងភ័យច្រើនចូលចិត្តកុហកខ្លួនឯងក្បត់ខ្លួនឯងឧទាហរណ៍ថាអ្នកដែលហាត់ប្រាណអូស្អែកទៅហាត់ប្រាណហើយអត់អីស្អែកទៅហាត់ប្រាណនេះស្អែករបស់គាត់មែនអាហ្នឹងកន្លែងហ្នឹងហើយមិនថាយើងអត់ចេះប្រើអំណាចការសម្រេចចិត្តបោកប្រាស់ខ្លួនឯងនោះគឺថាបើយើងលិតខ្លួនឯងកុំមិតខ្លួនឯងមិនបានយើងទៅលិតអ្នកដតីយើងទៅលិត organization ទាំងមូលយ៉ាងម៉េចអញ្ចឹងសកម្មភាពតិចតួចហ្នឹងអញ្ចឹងມັນគេឲ្យអ្នកដឹកនាំគឺជា role model ចាសូមអរគុណសូមអរគុណដល់វេទិកានេះចុងក្រោយសូមផ្ញើសារមួយចង់និយាយថាអំណាចពិតប្រាកដគឺមករកអ្នកដឹកនាំអ្នកដឹកនាំមិនដែលស្វែងរកអំណាចទេចាអរគុណច្រើនចាសូមអរគុណលោកស្រីជាសុកលៀងសម្រាប់ការធ្វើការបទបង្ហាញតាមបីមោទនភាពតអត់ដល់